តែបោកខោបោកខោចូលមហាសុខុលបើឡាទៅជឿរបស់អីទេបោកមកបោកហើយតែស្ងួតដល់យកមហាណែអានីតាទេតាណែអើកូនមកយុទ្ធហាលតាតាដាសុបួនយុទ្ធហាលយុទ្ធហាលមក